เพศដូចគ្នាដែលត្រូវបានចាប់ខ្លួនដោយសារតែឪពុកម្ដាយខាងស្រីនោះធ្វើការមានអាចលើពីរឿងហ្នឹងអត់ ខ្ញុំថាលឺអំពីរឿងហ្នឹងប៉ុន្តែការខេសដែលខ្ញុំលឺហ្នឹងអត់ដល់ថ្នាក់ឪពុកម្ដាយខាងស្រីខាងហ្នឹងចាប់ខ្លួនហ្មងហើយគ្រាន់តែឪពុកម្ដាយខាងស្រីហ្នឹងខឹងហើយបន្តគ្នាជាមួយនឹងភាគីខាងប្រុសដែលចាប់ខ្លួនទៅហ្នឹងណាអាហ្នឹងជាបើខ្ញុំគិតអាហ្នឹងជាសិទ្ធិរបស់គេតែជាវប្បធម៌ហូរចូលរបស់បរទេសតែជាការបើពេលស្រឡាញ់ភេទដូចគ្នាអាហ្នឹងជាសិទ្ធិរបស់គេខ្ញុំអាចហាមគាត់បានបើខ្ញុំមានប្អូនឬក៏ប្អូនប្រុសឬប្អូនស្រីខ្លាចដូចគ្នាអញ្ចឹងខ្ញុំនឹងណែនាំតែវាមិនអាចទេព្រោះប្អូនខ្ញុំជាមនុស្សល្អដែរប្អូនខ្ញុំដើរតាមនេះប្រឡងធម៌ល្អការស្រឡាញ់គ្នាទោះបីជាភេទដូចគ្នាឬក៏ខុសគ្នាក៏ដោយខ្ញុំស្រឡាញ់ភេទផ្ទុយគ្នាក៏ប៉ុន្តែខ្ញុំមានគោលគំនិតមួយចំពោះនឹងអ្នកស្រឡាញ់ភេទដូចគ្នាថាពួកគាត់ស្រឡាញ់ភេទដូចគ្នាមិនប្រកាសថាពួកគាត់នឹងអត់ល្អទេពីព្រោះថាឲ្យតែពីរអ្នកនឹងស្រឡាញ់គ្នាស្ម័គ្រស្មោះនៅមួយគ្នាអាហ្នឹងជារឿងមួយដ៏ល្អចាយាយគិតឃើញថាឃើញអ្នកស្រឡាញ់ភេទដូចគ្នាអញ្ចឹងធម្មតាពុកដៃតែអប់រំកូនចង់ឲ្យកូននឹងមានប្តីមានស្រីទៅដូចគេដូចឯងតែបើចាត់កូនស្រឡាញ់ភេទដូចគ្នាអញ្ចឹងមានតែបណ្ដោយតាមឲ្យកូនគ្រាន់តែថាអប់រំកូនឲ្យចេះរៀបចំខ្លួនឲ្យបានល្អទៅមានអនាគតគេតែប៉ុណ្ណឹងពីដំបូងស្រឡាញ់គ្នាធម្មតាមកលេងផ្ទះបងមកនៅតែផ្ទះបងនឹងហើយម៉ាក់ប៉ាបងលក់បាយញ៉ាំធម្មតាគេដឹងវលីខ្ញុំអត់ដឹងថាវាមានបញ្ហាដល់ថ្នាក់ហ្នឹងទៅដល់គេខ្វាត់ឲ្យនឹងអង្គុយក្នុងបន្ទប់ហ្នឹងហ្មងខ្វាត់ឲ្យនឹងអង្គុយក្នុងបន្ទប់ហ្នឹងវាយខ្នោះវាយអីដកទូរស័ព្ទដកអីចេញពីកប៉ៅខ្ញុំចាប់ដើមសួរចម្លើយខ្ញុំហ្មងឆ្លើយថាខ្ញុំពីរនាក់ហ្នឹងស្រឡាញ់គ្នាអត់ចឹងខ្ញុំថាខ្ញុំពីរនាក់ហ្នឹងខ្ញុំស្រឡាញ់គ្នាតាទៅពេលទៅប៉ូលីសហ្នឹងថាមិនមែនទេឲ្យចង់យកគេទៅលក់យកអីចឹងឥឡូវគេទា8លានគេទាសញីចិត្តរឿងឲ្យផោគេឲ្យចង់យកប្អូនគេទៅលក់អញ្ចឹងគេទា8លានគេថាបើអត់មានលុយ8លានបាច់យកកូនតាណានិយាយមួយម៉ាក់ខ្ញុំអញ្ចឹងហើយខ្ញុំគេដាក់ខ្នោះជាប់ថាខ្ញុំហ្នឹងជួញដូរអស្រស់រួមភេទមួយអានេះជួនក្រមអាយុ18ក្រមអីក្រមអាយុ15គាត់ថាខ្ញុំនឹងជាប់ពីករណីអីចឹងដល់ពេលយូរទៅគេដាក់មកករណីថាខ្ញុំនឹងរួមភេទមួយអនិច្ចជនក្រមអាយុ15ឆ្នាំបើគាត់ក្រមអាយុ15ឆ្នាំហើយគាត់ចូលធ្វើការនៅស្ថាប័ននឹងមួយខ្ញុំហ្នឹងរយៈពេល2ឆ្នាំជាង3ឆ្នាំហើយអញ្ចឹងគាត់ចូលធ្វើការតាំងពីអាយុ12ឆ្នាំអញ្ចឹងបានតែរោងចក្រមួយហ្នឹងឬក្មេងអាយុ12ឆ្នាំយកទៅធ្វើការអញ្ចឹងបានតែរោងចក្រហ្នឹងជីជន់កម្លាំងពលកម្មលើកុមារអញ្ចឹងគាត់ត្រូវមានទោសដែរនិយាយអញ្ចឹងហើយគាត់ក៏ត្រូវមានទោសដែរបើសិនជាគាត់ខ្លាចបន្លំលិខិតដែលមិនពិតយកទៅធ្វើការដើម្បីឲ្យខ្ញុំមានទោសហើយទី2ខ្ញុំអចេតនាខ្ញុំអត់ដឹងថាគាត់អាយុ15ឆ្នាំមែនហើយទី2ខ្ញុំស្រឡាញ់គ្នាពិតខ្ញុំអត់មានបានចង់យកគេទៅលក់ទៅដូរណាអីទាំងអស់ភាគីម្ខាងនោះត្រូវទទួលទោសជាប់ពន្ធនាគារចំនួន5ឆ្នាំប៉ុន្តែក្រោយពីការឡើងទៅបណ្ដឹងឧទ្ធរណ៍ស្ត្រីនោះត្រូវបានដោះលែងតែនាងត្រូវបានជាប់ក្នុងពន្ធនាគារចំនួន7ឆ្នាំមុនពេលដែលឡើងទៅបណ្ដឹងឧទ្ធរណ៍មិនថាចេះមិនថាសហគមន៍មនុស្សហ្នឹងគេកោឲ្យក្មេងទៅជាអ្នកស្រឡាញ់ភេទដូចគ្នាទេគឺគ្រាន់តែគេកោអ្នកដែលស្រឡាញ់ភេទដូចគ្នារួចហើយយកមកដើម្បីឲ្យគាត់ស្គាល់ពីសិទ្ធិពីច្បាប់សិទ្ធិមនុស្សគឺយើងកើតមកវាមានសិទ្ធិហើយស្រេចហើយក៏ប៉ុន្តែយើងមិនដឹងដល់ពេលខ្ញុំចេញមកបានភ្លាមគាត់ចង់បាក់ឈឺប្រោហ្នឹងជួបគាត់ដែរបានសម្ដានហ្នឹងគាត់ខ្ញុំទៅនៅហ្នឹងអ្នកភូមិហ្នឹងណាគេមិនអាណិតម៉ាក់ខ្ញុំដែរហូបអីហើយទៅគាត់ជុំរហូតយំយូតូភ្លឺរហូតហ្នឹងថាយំដល់2 3ខែជាប់គ្នាតាំងខ្ញុំជាប់ហ្នឹងមកว่าខ្លាំងមែនទែនហ្មងគឺថាបងចេញមកបានជុំគ្រួសារមែនគ្រាន់ថាវាជីវគ្រួសារវាអត់មានអីហូបបើអត់ទៅពាក់គេក៏អត់បាក់ចិត្តដែរប៉ុន្តែយើងអត់មានអីហូបហើយថែមទាំងទៅពាក់គេទៀតអញ្ចឹងយើងត្រូវគិតរកវិធីមិនអញ្ចឹងអារម្មណ៍ខ្ញុំប៉ះពាល់ច្រើនដោយសារតែខ្ញុំគិតថាគ្រួសារខ្ញុំមិនដឹងមិនមកអញ្ចឹងតើបានដើមទុនណារកស៊ីណា
mai có đau lụa bò ba có mà tô đục ở xong rồi nó mình tô đục nà ở miền họ buổi nhung có đông từ thưa ca nà tiền 2 tư từ vốn khi nhân trên mà ba mà ngày khi ngay nhưng mà hiền mình trong ba trên kéo ở hiền bị trô một cái cụ dương mình mở quá giờ ba từ được lon kia người ta dương đơn nông nông giống á cứ chụp bắp âm bơ thưa chỉ cầm phơi hết nên âm bơ chuyên đông chấm luôn là chạy lẹ để nhom ca thì vô cần này sạch sà lắm có miền là pram tới cùng với cạnh mấy miền mà cô tiệt để con đại sa cua sa của bảy bạn quạt đang cho lá còn rốt tàm cái này bàn tay còn dụ chiêng một phay áแต่ปีเนี้ยมวยmột phay cốt mวยmột phay mวยanh chắc còn xua ai nhóm bạch saอยู่บ่แล้วก็ทาป้าถ่ายเธออย่างใหม่ở đây bây dương trong đấy dương tây và thiền phùng dương nơi đây tha khang phó nơi khai khang sấy nơi bình chắc khang sấy ai tùng nhận nấu mười nhà thơ ấy còn thà ở đây chẳng bật qua chặt tùng tha chặt tùng bị bên nhạn nó cũng ăn này ai dương thanh nơi mỗi khi cũng ai tha bắt đầu dụ chớn mất bàn tay cô tha bùng rót mà nút hay luôn luôn mà nút nó ăn từ rô si ép thiệt nó cô chỉ cầm hông mới đá bài cái này bác cứ xây ra chia thi chi men á chẳng nó ban chui cho môi năng nè cho bạn môi chùm luôn đá còn chui năng control năng men vì ai chui đọc xây ra គ្រួសារខ្លះបានបង្ខំឲ្យចេញពីដៃគូដែលគេស្រឡាញ់ហើយបង្ខំឲ្យទៅរៀបការជាមួយមនុស្សភេទផ្ទុយគ្នាប៉ុន្តែអ្នកស្រឡាញ់ភេទដូចគ្នាមួយចំនួនបង្ខំចិត្តរត់ចេញពីផ្ទះដោយសារតែការបង្ខំឲ្យផ្លាស់ប្ដូរនិងការបង្ខំឲ្យរៀបការជាមួយភេទផ្ទុយគ្នាអ្នកជំនាញផ្នែកច្បាប់មកពីវិទ្យាស្ថានគ្រប់គ្រងបូព៌ាប្រចាំបានកំណត់សម្គាល់ថាក្រមរដ្ឋបវេនីឆ្នាំ 2008 បានហាមឃាត់ភាគីអាពាហ៍ពិពាហ៍ដោយប្រើពាក្យសហព័ន្ធដើម្បីពណ៌នាពីគូសកលនៅខណៈពេលដែលគេសម្គាល់ថាអាពាហ៍ពិពាហ៍មានពីរប្រភេទគឺរវាងភេទផ្ទុយគ្នានិងភេទដូចគ្នាចំពោះទី3គឺរាជាណាចក្រកម្ពុជាគឺទទួលស្គាល់និងគោរពសិទ្ធិមនុស្សដូចជាចែងនៅក្នុងធម្មនុញ្ញនៃប្រជាជាតិនិងសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សថាប្រជាពលរដ្ឋទាំងអស់យើងមានសិទ្ធិសេរីភាពនិងជំរឿសនៅជីវិតរបស់យើងគ្មានបុគ្គលណាមកបង្ខិតបង្ខំបានទេហើយម្សិលមិញឃើញសិទ្ធិច្រើនណាស់ខាង CNC គេហៅអ្នកឆ្លាញ់ភេទដូចគ្នាទៅធ្វើសម្ភារទៀតណាគេទាមទារសិទ្ធិឲ្យរដ្ឋាភិបាលទទួលស្គាល់អីណាអ្នកឆ្លាញ់ភេទដូចគ្នាប្រភេទទី3ប្រភេទអីណានោះអានឹងចាប់ផ្ដើមមានគុំនៅប្រទេសនេះការពិតទៅហើយក៏មិនគួរមានការរើសអើងចំពោះបញ្ហាអស់ទាំងនោះដែរអានឹងគឺធ្វើម៉េចគ្នាវាអញ្ចឹងដែរហើយព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋព្រះរាជបិតាជាតិនរោត្តមសីហនុបានអំពាវនាវឲ្យមានការអត់ឱននិងការទទួលយកទំនាក់ទំនងភេទដូចគ្នានៅលើគេហទំព័ររបស់ព្រះអង្គនៅក្នុងឆ្នាំ 2004 còn sắp đâm nha được một đài công ai vai câu nợ phê đã con sở lãnh phê được kia nợ phê đã con xịt vẹn pro hiện vẹn sray xịt vẹn pro nè công bạch vai luôn luôn dương bờ trong cai con bờ sray xịt vẹn pro dương còn là xịt vẹn nên tới đó xịt vẹn sray quạt từ hay tục sọt về từ cái lỗ ai thà còng bộ buổi năm ai cài bàn chẳng á công vai hay năng ở dương trên mặt đai thường miền sườn đông phần này đã có thao và nạp chia bạc đôi chọn cài trái con cứ mơ con làm bị tôi từ điệp trong luôn này con tới